늦은 밤부터 갑자기 네 생각에 꽂혀 새던 지폐를 내려놓고 안 걸던 전화를 걸었어. 사실은 난 외롭고 마성 랩 수반에 너가 해봐 와 꿈 못 가는 위로 마이 뭐 그냥 와봐 편하게 미마 짠 내리 플라이 뛰자봐 와야 와너 그저 플레이 뭐 빨리 짠마 당연히 좀 뭐 링겜 뭐 보시 함거 마 보시 보시 함거 와 시 하다 고락 놈마 봐 마 짠 내리 플라이 짠마 마 짠 game ni ke kampung dah bay ban tu khong bop kon ya pe la paman thai ban ni ba chang hai ko ne khoy chang leng ba oi bop mai bop kon chi ti krop ne chi ti mai trai ba tu na kom plain plain sai sai chamai bai tong ok nia chmuoy nang ba game pussy si hamburger ba ba na la ni la យើងដើរស្រោបទីសិនមកខ្ញុំយើងស្រោបធំតិចហើយខ្ញុំយើងដើរទៅរកអីយ៉ាយ៉ាយ៉ាចាំមកចាំមកចាំមេមកដល់ប្រោហ្ឡូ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 ប្រោមករកអានគ្នាទៅអីរកអានគ្នាទៅអីមកស្គាល់គ្នាដែរប្រោស្គាល់គ្នាមកមកយើងសាំសាំទៅណាមកយើងទៅតូចមកយើងមកយើងស្រោបទៅសិនមកស្រោបទៅសិនមកអោបសិនអាយ៉ាយ៉ាយ៉ាប៉ះឡោប៉ះឡោបាអូយធំមកបាធំណាបើបានមកខ្ញុំស៊ីនឹងផ្អែកម្លែណាទេបាសុំស្គាល់វិញមើលបាសុំស្គាល់វិញមើលអេកាដែរកាដែរកាធំមកទៅពួតឲ្យងាប់អស់ហើយឡូវណាបាបាចឹងយើងមួយមួយសិនមួយមួយសិនអេបងលឺបងមកលឺបងឯងយ៉ាយ៉ាយ៉ាមានគ្រូថាក្រៅធំមួយបាទមានគ្រូថាក្រៅធំមួយហើយអូខូយអូខូយអត់ពាក់មើលបាត់ទៀតបាទអូខូយបាទឡើយនេះគឺកំពុងតែស្វាស្វែងមែនទេបាទបាទញាប់ដៃញាប់ជើងអស់គ្នាបាទមិនដឹងថាខ្ញុំឬគេទេបាទដែលបានគ្រូថ្នាក់ទៅលើអាយ៉ាដងផ្លូវនេះបាទបាទឥឡូវយើងមួយមួយសិនបាទមួយមួយសិនបាទឥឡូវយើងដើរស្រោបសិនណាបាទពូតកណ្ដោយស្អីកណ្ដោយបាទពេញប៉ះកណ្ដោយបាទអានលោកលខុងយើងស្រោបទៅបាទយើងដើម្បីយកធម្មពលយើងបាទឥឡូវយើងគៀងមុខគាត់មួយមើលគៀងគៀងមួយមើលបាទឥឡូវគាត់មុខយើងយើងបានហូបកាក់មកគាត់យ៉ាយ៉ាយ៉ាស្រោបសិនស្រោបសិនស្រោបសិនយើងក៏ចេះហ៊ានទេបាទយើងមិនខោទេបាទយើងទៅដឹងថាតែនេះគេជ្រែកទៅអូយអូយគ្រូថាគេហៅចាំមកទៀតហើយបាទគ្រូថាមកទៀតហើយអូហូស្រោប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 ហេមឡាយបាទមកឥឡូវនេះយើងមករបៀបអាមកធំធំនេះសិនបាទមកធំយើងបោះហោះនេះបាទគឺបាទចាំមើលគាត់ស្លាប់ស្លាប់បាទយើងបើគាត់ស្លាប់យើងបាទសិតតែសំណាងយើងបាទហើយយើងគេគាត់តិចតិចសិនឥឡូវគាត់បុកមុខយើងអាយ៉ាស្រោមដល់មុខអត់ហ៊ានទៅស្រោមដល់មុខគាត់បាទអាយ៉ាអាទៅកៅអាកលេកលាអាកលេកលាអាកលេកលាចិត្តហ៊ានកលេកលាចង់ឆាមុខមេហ៎អាយ៉ាយ៉ាពណ៌ណាមួយសិនណាពណ៌ទីមួយសិនពណ៌ទីអាយ៉ាអាយ៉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 ាស៊ីស៊ីស៊ីស្រោបសិនស្រោបសិនស្រោបសិនផ្អែមណាបាទផ្អែមមែនតើណាផ្អែមបន្លែមែនតើថ្ងៃនេះអាទូចនេះវាចង់ឆ្លើយបើដល់ពីបាយស៊ីមួយមើលមិនដឹងថាលបងធំវាប្រប៉ុណ្ណាហើយយើងទូចប្រប៉ុណ្ណានឹងចង់មកជ្រែមកតោណាអាយមកមើលទៀតបាទមិនរៀងទេមកបាទអត់អត់ធ្វើស៊ីមួយសិនបាទធ្វើស៊ីណាមួយសិនណា
ខ្មោចខ្មៃបានដៃខ្មោចខ្មៃឆ្លើយមួយស៊ីមួយធ្វើស៊ីមួយទីពីមួយសិនអាគេមិននោះគេមិនអាយ៉ាមកកាយអានេះបលាស់តើបាទហើយខ្ញុំចេះរៀនណាមើលគេខ្លាំងពេកអីចាទៅមើលសិនបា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 អូឆ្ងាញ់បាអូប្រឡាយអូអាប៊ឺហ្គឺប្រឡាយមិនធម្មតាបាទឆ្ងាញ់បាទជាតិមែនទេបាទជាតិណាបាទអាយ៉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 ាមួយមួយនេះនេះក្មេងឆ្លើយអាក្មេងនេះឆ្លើយបាទបាទហើយកុំភ្លេចផងដែរបាទជួយចុច Subscribe បាទនិងចុច Like និង Comment ម្នាក់មួយផងបាទអញ្ចឹងថ្ងៃនេះគឺសូមអភ័យទោសផងបាទគឺយើងថ្ងៃនេះគឺអត់បានលេងនៅ Mobile Legends ទេថ្ងៃនេះគឺយើងលេងហ្គេមពូនម្ដងលេងសាមើម្ដងនេះសិនចាំមើលតើវាសប្បាយអត់បាទសប្បាយចាំលេងអញ្ចឹងទៀតបាទអត់សប្បាយទេបាទមានតែ Mobile Legends វិញហើយបាទអូយស្រោមមកសិនអាយ៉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 ាអាកូនអាកូនកុំចេះតែហ៊ានកុំចេះតែហ៊ានបាទហើយវីដេអូនេះគឺអត់ធ្វើនីតិឆានទេបាទធ្វើមិនតិចទេបាទគឺធ្វើតែសិនបាទធ្វើតែហ្គេមសិនបាទអញ្ចឹងអត់បានលេងដល់យូរទេបាទគឺលេងសាក់លេងសិនបាទអញ្ចឹងបាទកុំភ្លេចផងជួយចុច Like និង Comment ម្នាក់មួយផងណាបងប្អូនជាទីគោរពនិងជាទីមេត្រីបាទពីចាំបាត់ផែនណា Gaming បាទបាទឥឡូវនេះយើងមើលដារកម្ហូបតិចសិនបាទក៏ឡងមកមានធំយ៉ាងទីអាកាសនេះយើងខ្លីពេកអញ្ចឹងយើងអពាត់គេអត់កាន់ណាយើងអត់ស្ញាក់ទេបាទអញ្ចឹងយើងយ៉ារកពាត់គេក៏ពាត់បានដែរបាទព្រោះយើងវាខ្លួនទូចពេកបាទបាទលោកប្រុសស្នេហ៍មួយបាទយើងស្រោបយកទៅបាទអត់មានឱកាសអត់មានដានអ្នកឡើងអាយ៉ាផ្លេកមួយមកបាទផ្លេកមួយមកបាទធ្វើស៊ីមួយទៅបាទបាទបងប្អូនឃើញយើងផ្លេកពេកដល់ពេកហ្នឹងយើងបាក់ទៀតបាទពាត់គេបើមិនយើងវែកទៀតយើងពាត់គេស្រួលបាទពាត់ស៊ីប៉ាស៊ីហ្នឹងបាទដល់ពេកយើងផ្លេកទៅយើងពាត់គេបានគេពាត់យើងបាទឥឡូវយើងរងឡាយចាំដល់គ្រោះថ្នាក់ឲ្យបាទអូហូយជីកចាំងមែនតែនបាទដល់កន្លែងនេះគឺផិតភ័យបាទបាទព្រឹកព្រួយបាទបាទកុំភ្លេចបងណាកុំឲ្យបងប្អូនទាំងអស់គ្នាកុំភ្លេចជួយចុច Like និងចុច Subscribe Comment នៅក្រោមវីដេអូនេះផងបាទអញ្ចឹងអស់ហើយបាទគឺមានតែប៉ុណ្្នឹងទេគឺយើងមានតែរកកន្លែងបាទសម្រាប់ខ្លួនទេបាទដើម្បីបញ្ចប់នៅវីដេអូនេះបាទកុំឲ្យច្រើននាទីពេកបាទបាទអញ្ចឹងខាងមកផែនដៃ Gaming និងសន្យាជួបអ្នកទាំងអស់គ្នានៅវីដេអូក្រោយទៀតបាទអញ្ចឹងសូមអរគុណដល់អ្នកទាំងអស់គ្នាមែនទែនដែលបានទស្សនានៅវីដេអូនេះបាទអញ្ចឹងមុននឹងបញ្ចប់គឺយើងទៅដើររកកន្លែងសម្រាប់ខ្លួនទៅបាទបាទមើលទៅខាងមុខទៅណាក៏លោកមានសម្រាប់ខ្លួនយើងចុចសម្រាប់ខ្លួនម្ដងមកបុកគេដើម្បីផ្ដាច់ចំណុចបាទឲ្យដាក់ទៀតឲ្យគេបាទPanda. I got broads in Atlanta. Just took the lean to find them. Credit cards and the scammers. Getting no licks in the bank.